សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសុក្រទី8ខែកញ្ញាឆ្នាំ2017នេះខ្ញុំស៊ូបេចិនដានិងសហការីនៅក្នុងផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonជាកិច្ចចាប់ផ្ដើមលោកចឹងពូជីននឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះព្យុះសង្ឃរាអឺម៉ាដែលឆ្លងកាត់ប្រទេស Dominican Republic បានតម្រង់ទៅកាន់រដ្ឋ Florida ហើយប្រទេសចិនស្នើផ្ដល់ការជួយឧបត្ថម្ភដល់ការខំប្រឹងប្រែងរបស់អង្គការសហប្រជាជាតិស្ដីពីបញ្ហានុយក្លេអ៊ែររបស់កូរ៉េខាងជើងលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានបញ្ជាក់ប្រាប់កូនក្មេងអន្តោប្រវេសន៍ដែលគ្មានកដាស់ស្នាមថាមិនមានការនិរទេសខ្លួនក្នុងរយៈពេល6ខែនេះទេនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីការបាត់បង់កាសែត Cambodia Daily លើសពីការបាត់បង់ការងារហើយនឹងសេចក្តីរាយការណ៍អំពីប្រទេសកេនយ៉ាហាមប្រាមមិនឲ្យប្រើប្រាស់ថង់ផ្លាស្ទិកលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចិនពូជីនចាសសូមអញ្ជើញលោកពូជីនអរគុណចិនដាព្យុះសង្ឃរាអឺម៉ាកំពុងធ្វើចរណាឆ្លងកាត់ប្រទេស Dominican Republic ទៅតាមអ្វីដែលពួកអ្នកព្យាករណ៍អាកាសធាតុបានហៅថាព្យុះប្រភេទទី5ប្រកបដោយមហន្តរាយនោះមជ្ឈមណ្ឌលព្យុះសង្ឃរាជាតិរបស់សហរដ្ឋអាមេរិកបានប្រាប់ឲ្យដឹងថាទូណាស្នូរបស់ព្យុះសង្ឃរានេះបានចាប់ផ្ដើមចេញពីប្រទេសនោះក៏ដោយខ្យល់នៃការធ្លាក់ភ្លៀងយ៉ាងខ្លាំងរបស់ព្យុះអេម៉ានៅតែគំរាមកំហែងអាយុជីវិតមនុស្សនៅក្នុងប្រទេស Dominican Republic ស្ថានភាពដូចគ្នាត្រូវគេរំពឹងនឹងកើតមានឡើងនៅរុស្ស៊ីថ្ងៃពុធម៉ោងនៅក្នុងសហរដ្ឋអាមេរិកនៅប្រជុំកោះ Turks ហើយនឹងកៃកោះនិងកោះ Bahama ព្យុះអឺម៉ាបានសម្លាប់មនុស្សយ៉ាងហោចណាស់ក៏ម្នាក់ដែរនៅកោះ Barbuda និងមនុស្ស8នាក់ទៀតនៅកោះ Saint Martin បន្ទាប់ពីការបាក់បោកកាត់ប្រជុំកោះទាំងនោះនៅពេលដែលព្យុះប្រភេទទី5មានល្បឿនខ្យល់អតិបរមា285គីឡូម៉ែត្រក្នុងមួយម៉ោងមជ្ឈមណ្ឌលព្យុះសង្ឃរាជាតិរបស់សហរដ្ឋអាមេរិកបានប្រាប់ឲ្យដឹងថាព្យុះអឺម៉ានឹងស្ថិតនៅជាព្យុះប្រភេទទី4ឬទី5ក្នុងរយៈពេល 3-4 ថ្ងៃទៀតនេះលោក Gerald Colum រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងបាននិយាយថាចំនួនមនុស្សស្លាប់នៅកោះ Saint Martin ទំនងនឹងកើនឡើងកោះនោះត្រូវបែងចែករវាងប្រទេសបារាំងនិងហុលឡង់ពួកមន្ត្រីហុលឡង់បាននិយាយថាពួកគេមិនទាន់បានទទួលដំណឹងអំពីមនុស្សស្លាប់ឬរងរបួសទេក៏ប៉ុន្តែថាមានការខូចខាតយ៉ាងខ្លាំងរួមទាំងចំណតយន្តហោះហើយនិងកំពុងផែផងដែរព្យុះអឺម៉ាបានឆ្លងកាត់កោះពូតូរីកូដែលបានធ្វើឲ្យដាច់ថាមពលដល់ផ្ទះជាច្រើនខ្នងប្រធានក្រុមហ៊ុនថាមពលនៅលើកោះដែនដីរបស់សហរដ្ឋអាមេរិកបាននិយាយថាវាប្រហែលត្រូវការពេលវេលាពី4ទៅ6ខែមុនសេវាកម្មទាំងអស់នោះអាចត្រូវបានស្ដារឡើងវិញប្រទេសចិនបានប្រាប់ឲ្យដឹងថាខ្លួននឹងគាំទ្រវិធានការបន្ថែមទៀតរបស់អង្គការសហប្រជាជាតិប្រឆាំងនឹងប្រទេសកូរ៉េខាងជើងនៅក្នុងការឆ្លើយតបទៅនឹងការសាកល្បងការពីពេលថ្មីៗនេះរបស់រដ្ឋាភិបាលក្រុងព្យុងយ៉ាងលោកវ៉ាងយីរដ្ឋមន្ត្រីក្រសួងការបរទេសចិនបាននិយាយការពីថ្ងៃប្រហ័សក្នុងអន្លង់នៃសន្និសីទកសែតក្នុងទីក្រុងប៉េកាំងថាចំពោះព្រឹត្តិការណ៍ថ្មីៗនៅលើអូវធ្វីកូរ៉េក្រុមប្រឹក្សាសន្និសីទរបស់អង្គការសហប្រជាជាតិត្រូវតែឆ្លើយតបហើយនឹងចាត់វិធានការដ៏ចាំបាច់បន្ថែមទៀតដើម្បីដោះស្រាយវិបត្តិនេះក៏ប៉ុន្តែលោកវ៉ាងក៏បានបញ្ជាក់ដែរថាការដាក់ទណ្ឌកម្មនិងការគាបសង្កត់ត្រូវតែទៅស្របជាមួយនឹងការសន្តិនិកហើយនឹងការចរចាជាមួយរដ្ឋាភិបាលក្រុងព្យុងយ៉ាងចិនដែលជាសម្ព័ន្ធមិត្តខាងការទូតនិងសេដ្ឋកិច្ចដ៏ធំបំផុតរបស់កូរ៉េខាងជើងបានពោលអះអាងថាការរឹតបន្តឹងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងនឹងរដ្ឋាភិបាលក្រុងព្យុងយ៉ាងនិងបន្ធូរបន្ថយការតានតឹងបន្តិចបន្តួចនៅលើអូវទ្វីបនោះនៅឯសេតវិមានកាលពីថ្ងៃពុធលោកប្រធាននាយកប្រដ័យសហរដ្ឋអាមេរិកដូណាល់ត្រាំបានមានប្រសាសន៍ថាយើងនឹងឃើញអ្វីដែលកើតមានឡើងនៅពេលដែលគេសួរថាតើលោកប្រធានាធិបតីនឹងអនុញ្ញាតឲ្យមានចំណាត់ការខាងយោធាប្រឆាំងនឹងកូរ៉េខាងជើងដែរឬទេ
លោកប្រធានាធិបតីត្រាំនិយាយថាការនេះមិនមែនជាជំរើសទី1ទេលោកប្រធានាធិបតីត្រាំបានថ្លែងដូច្នេះបន្ទាប់ពីនិយាយទូរស័ព្ទជាមួយប្រធានាធិបតីចិនស៊ីជីងពីងនៅពេលដែល VOA សួរអំពីអ្វីដែលលោកប្រធានាធិបតីបានពិភាក្សាជាមួយមេដឹកនាំចិនតាក់ទិននឹងបញ្ហាកូរ៉េខាងជើងនោះលោកប្រធានាធិបតីត្រាំបានឆ្លើយថាប្រធានាធិបតីចិនស៊ីជីងពីងចង់ដោះស្រាយបញ្ហាកូរ៉េខាងជើងក៏ប៉ុន្តែគេមិនទាន់ច្បាស់នៅឡើយថាតើលោកចង់ធ្វើឬក៏អត់នោះទេ The Voice of America លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានប្រាប់ជនអន្តោប្រវេសន៍ក្មេងៗដែលគ្មានកដាស្នាមចំនួន 800,000 នាក់នៅក្នុងសហរដ្ឋអាមេរិកថាពួកគេមិនមានអ្វីដែលត្រូវព្រួយបារម្ភអំពីការបញ្ជូនខ្លួនទៅកាន់ប្រទេសរបស់ខ្លួនវិញក្នុងរយៈពេល6ខែទៀតទេខណៈដែលសភាធ្វើការលើកផែនការដើម្បីអនុញ្ញាតឲ្យពួកគេស្នាក់នៅជាអចិន្ត្រៃយ៍នៅក្នុងសហរដ្ឋអាមេរិកនោះនៅក្នុងអត្ថាធិប្បាយតាមប្រព័ន្ធ Twitter កាលពីថ្ងៃពុធលោកប្រធានាធិបតីត្រាំបានមានប្រសាសន៍ថាចំពោះអ្នកដែលព្រួយកង្វល់អំពីឋានៈភាពរបស់ខ្លួនពួកគេមិនចាំបាច់ព្រួយកង្វល់អំពីបញ្ហានេះទេมันមានចំណាត់ការនឹងធ្វើឡើងដើម្បីបញ្ជូនពួកគេទៅកាន់ប្រទេសរបស់ខ្លួនវិញទេបន្ទាប់ពីឪពុកម្ដាយរបស់ខ្លួនបាននាំពួកគេចូលក្នុងសហរដ្ឋអាមេរិកដោយខុសច្បាប់រយៈពេលជាច្រើនឆ្នាំមកជនអន្តោប្រវេសន៍ទាំងនោះភាគច្រើនស្គាល់សហរដ្ឋអាមេរិកជាងប្រទេសកំណើតរបស់ខ្លួនលោកស្រី Nancy Pelosi មេដឹកនាំសម្លេងភាគតិចខាងគណៈបកប្រជាធិបតេយ្យនៅក្នុងសភាតំណាងរាស្ត្របាននិយាយថាប្រធានាធិបតីត្រាំបានទូរស័ព្ទលោកស្រីហើយលោកស្រីបានស្នើសុំលោកប្រធានាធិបតីឲ្យធ្វើការបញ្ជាក់ម្ដងទៀតពីជនអន្តោប្រវេសន៍ថាឋានៈភាពរបស់ពួកគេនឹងមិនមានការផ្លាស់ប្ដូរនៅក្នុងរយៈពេល6ខែនេះទេពួកអ្នកស៊ើបអង្កេតរបស់សភាអាមេរិកកាលពីថ្ងៃពុធបានចោទសួរលោក Donald Trump Jr.អំពីការជៀសជ័យរបស់រុស្ស៊ីនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីរបស់ឪពុកលោកកាលពីឆ្នាំទៅរួមទាំងជំនួបជាមួយកូនប្រុសប្រធានាធិបតីត្រាំដែលបានធ្វើឡើងជាមួយមេធាវីដែលជាប់ទាក់ទិននឹងរដ្ឋាភិបាលរុស្ស៊ីដែលបានប្រកល់ឯកសារអំពីលោកស្រី Hillary Clinton គូប្រកួតប្រជែងខាងគណបកប្រជាធិបតេយ្យនោះយោងទៅតាមកាសែត The New York Times បានប្រាប់ឲ្យដឹងថាលោកត្រាំ Jr. កូនប្រុសរបស់ប្រធានាធិបតីត្រាំបានប្រាប់ពួកអ្នកស៊ើបអង្កេតថាលោកបានរៀបចំជំនួបនោះកាលពីខែមិថុនាឆ្នាំ2016ពីព្រោះតែលោកចង់ដឹងថាមេធាវីរូបនោះមានព័ត៌មានពាក់ព័ន្ធនឹងលោកស្រី Hillary Clinton ក៏ប៉ុន្តែកាសែតនោះបានប្រាប់ឲ្យដឹងទៀតថាកូនប្រុសទាំងពីររបស់ប្រធានាធិបតីត្រាំបានប្រាប់ពួកអ្នកស៊ើបអង្កេតថាมันមានលទ្ធផលអ្វីបានកើតមានឡើងនៅក្នុងជំនួបនេះទេហើយថាលោកមិនបានខុបខិតជាមួយរុស្ស៊ីដើម្បីជៀសជ្រែកក្នុងការបោះឆ្នោតដែលឪពុករបស់លោកបានឈ្នះការបោះឆ្នោតប្រធានាធិបតីនោះឡើយសហរដ្ឋអាមេរិកកំពុងសម្ដែងនៅក្តីព្រួយកង្វល់យ៉ាងខ្លាំងហើយបាននិយាយថាខ្លួនបានធ្វើការតាក់ទងយ៉ាងជិតស្និទ្ធជាមួយរដ្ឋាភិបាលមីយ៉ាន់ម៉ាស្ដីពីស្ថានភាពនៅក្នុងរដ្ឋរាខានភាគឦសានប្រទេសនោះដែលនៅទីនោះជនជាតិភាគតិចរ៉ូហីងយ៉ាកាន់សាសនារាប់អ៊ីស្លាមរាប់ម៉ឺននាក់បានត្រូវគេបង្ខំឲ្យរត់គេចខ្លួនឆ្លងកាត់ព្រំដែនចូលក្នុងប្រទេសបង់ក្លាដេសអ្នកនាំពាក្យការិយាល័យកិច្ចការតំបន់អាស៊ីខាងកើតនិងមហាសមុទ្រប៉ាស៊ីហ្វិករបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកបានប្រាប់ VOA កាលពីថ្ងៃពុធថាយើងបានពិភាក្សាជាសាធារណៈនិងជាលក្ខណៈឯកជនអំពីបញ្ហានេះក្នុងកម្រិតខ្ពស់បំផុតយើងក៏បានតាក់ទងជាមួយបណ្ដាប្រទេសជិតខាងរបស់មីយ៉ាន់ម៉ាហើយនិងដៃគូអន្តរជាតិផ្សេងៗទៀតដែរអ្នកនាំពាក្យរូបនោះបាននិយាយទៀតថាយើងនៅតែមានការព្រួយកង្វល់យ៉ាងខ្លាំងអំពីសក្តីរីកាថាមានអំពើហិង្សាយ៉ាងខ្លាំងហើយនឹងផលប៉ះពាល់ទៅលើប្រជាពលរដ្ឋរួមទាំងជនជាតិភាគតិចរ៉ូហីងយ៉ាផងដែរខណៈដែលពួកនិស្សិតនៅតំបន់ភាគអាគ្នេយ៍រដ្ឋតិចសាសសហរដ្ឋអាមេរិកបានបោសសម្អាតកាកសំណល់ទឹកចំនួនដែលបានស្រោដែលបន្សល់ទុកដោយខ្យល់ព្យុះសង្កេរីហាវីពួកនិស្សិតនៅរដ្ឋផ្លរីដាដែលជារដ្ឋមួយនៅភាគខាងកើតបានប្រុងប្រៀបរៀបចំសម្រាប់ព្យុះសង្កេរីអេម៉ាដែលត្រូវបានគេហៅថាជាព្យុះមហាសមុទ្រអាត្លង់តិកដ៏មានកម្លាំងខ្លាំងបំផុតតែប្រិយមិត្តអ្នកអានជាតិនិងអន្តរជាតិប្រតិកម្មចំពោះការបិទកាសែត The Cambodia Daily អ្នកសារព័ត៌មានដែលទើបតែបាត់បង់ការងារនៅស្ថាប័នព័ត៌មានមួយនេះបានរៀបរាប់ពីការបាត់បង់កាសែតនេះការបាត់បង់នេះមានវិសាលភាពលើសពីការបាត់បង់ការងាររបស់ពួកគេទៅទៀត
កញ្ញានៅពៅលក្ខណានៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅកាលពីព្រឹកថ្ងៃច័ន្ទកូនស្រីរបស់លោកឈុនចាន់ស៊ីបានសួរទៅលោកថាហេតុអ្វីបានជាប៉ាមិនទៅធ្វើការលោកឈុនចាន់ស៊ីគឺជាអតីតបុគ្គលិកមួយរូបរបស់កាសែត The Cambodia Daily កាសែតជាភាសាអង់គ្លេសក្នុងស្រុកមួយនេះបានសម្ដែងបិទទ្វារដោយបង្ខំកាលពីដើមខែកញ្ញាបន្ទាប់ពីប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជាអស់រយៈពេល24ឆ្នាំនិង15ថ្ងៃក្រោយពីរដ្ឋាភិបាលលោកហ៊ុនសែនបង្ខំឲ្យបង់ពន្ធដែលមានទឹកប្រាក់ជាង6លានដុល្លារអាមេរិកការសម្ដែងបិទស្ថាប័នមួយនេះធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងទាំងអ្នកកសាយក្នុងស្ថាប័ននេះផ្ទាល់និងមជ្ឈដ្ឋានទូទៅសូម្បីតែលោកចាន់ស៊ីខ្លួនឯងក៏មានការភ្ញាក់ផ្អើលផងដែរខណៈលោកមិនបានត្រៀមខ្លួនរកការងារថ្មីនោះទេនឹងនៅពេលដែលកសែតដែលមានឈ្មោះល្បីល្បាញមួយនេះកំពុងតតាំងជាមួយអគ្គនាយកដ្ឋានពន្ធដារអស់រយៈពេលជាង1ខែកសែត The Cambodia Daily បដិសេធមិនបង់ពន្ធ 6.3 លានដុល្លារអាមេរិកដោយឆ្លើយចំហថាការទារពន្ធនេះជាហេតុផលនយោបាយនិងអំពាវនាវឲ្យមានសវនកម្មត្រឹមត្រូវនិងមានតម្លាភាពលោកឈុនចាន់ស៊ីនិយាយថានិយាយតាមត្រង់ទៅខ្ញុំគិតថាវាមិនអាចទៅរួចហើយមិនអាចបិទណាព្រោះថាកន្លងមកយើងក៏ជួបបញ្ហាអញ្ចឹងកាលឡើងដែរមានការប្តឹងការផ្ដាល់ណាហើយគ្រាន់តែពេលហ្នឹងគឺយើងអាចដោះស្រាយបានវាមានរឿងធំធំមួយចំនួនណាយើងអាចឆ្លងកាត់ហើយសម្រាប់ខ្ញុំមុនដែលខាងអង្គភាពប្រកាសបិទហ្នឹងក៏យើងនៅតែមានក្តីសង្ឃឹមថានីតិចុងក្រោយយើងនឹងមានដំណោះស្រាយណាតែផ្ទុយទៅវិញគឺវាអត់មានដំណោះស្រាយនៅក្នុងអំឡុងពេល10ឆ្នាំនៃការបម្រើការនៅកាសែតមួយនេះលោកចាន់ស៊ីបានអភិវឌ្ឍខ្លួនឯងពីអ្នករាយការណ៍ព័ត៌មានអូក្រិតកម្មទៅជាអ្នកការីនិពន្ធព័ត៌មានគិតត្រឹមថ្ងៃបិទកាសែតនេះមានបុគ្គលិកទាំងខ្មែរនិងបរទេសសរុបប្រមាណ50នាក់កាសែត The Cambodia Daily ដែលបង្កើតឡើងដោយអតីតអ្នកសារព័ត៌មានជើងចាស់ជនជាតិអាមេរិកគឺលោក Bernard Kreischer ក្នុងគោលបំណងពង្រឹងសេរីភាពសារព័ត៌មាននិងបណ្ដុះបណ្ដាលអ្នកសារព័ត៌មានខ្មែរក្រៅពីជួនដំណឹងប្រកបដោយអព្យាក្រឹតការកត់ត្រាហេតុការណ៍នៅក្នុងប្រទេសកម្ពុជានិងការបង្ហាត់ភាសាអង់គ្លេសកាសែត The Cambodia Daily បានបណ្ដុះបណ្ដាលអ្នកសារព័ត៌មានទាំងបរទេសនិងខ្មែរជាច្រើនរូបនិងចំនួនក្នុងរយៈពេល24ឆ្នាំនិង15ថ្ងៃនៃការដំណើរការរបស់ខ្លួនកញ្ញាលេងឡែនគឺជាអ្នកកាសែតស្រីចុងក្រោយបង្អស់ដែលបានចូលទៅធ្វើការនៅកាសែត The Cambodia Daily កាលពីពាក់កណ្ដាលខែកក្កដាកន្លងទៅនាងនិយាយថាពាក្យស្លោករាល់ដំណឹងទាំងអស់គ្មានការភ័យខ្លាចឬលំអៀងបានតាក់ទាញនាងឲ្យចង់ធ្វើការនៅស្ថាប័នមួយនេះអ្នកសារព័ត៌មានស្ត្រីរូបនេះក៏បានឲ្យដឹងផងដែរថាគោលបំណងចម្បងរបស់នាងក្នុងការចូលរួមជាមួយកាសែត The Cambodia Daily គឺចង់ចូលរួមរាយការណ៍ព័ត៌មានអំពីការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018សម្រាប់នាងការបោះឆ្នោតជាតិគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រប៉ុន្តែគោលបំណងនេះមិនបានសម្រេចនោះទេលេងឡែនបញ្ជាក់ពីអារម្មណ៍របស់នាងថាវាដូចកង់អទេសដែលកំពុងតែវិលហើយគេមកប្រឈប់ទៅវាឈប់ងក់ទៅវាអាចក្រឡាប់វាយើងកំពុងតែជក់ដើរវិលជក់លឿនតែពេលគេមកប្រឈប់ទៅវាមិនក្រឡាប់នៅយប់ថ្ងៃចុងក្រោយនៃការប្រតិបត្តិការរបស់កាសែតនេះនាងកេងបានតែ2ម៉ោងប៉ុណ្ណោះដោយសារខ្លួនព្យាយាមប្រមូលព័ត៌មានតាក់ទងនឹងការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលរឿងនោះគឺជារឿងធំបំផុតសម្រាប់ថ្ងៃនេះផងដែរមុននឹងចូលធ្វើការនៅកាសែត The Cambodia Daily កញ្ញាលេងឡែងក៏បានធ្វើការឲ្យវិទ្យុសម្លេងសហរដ្ឋអាមេរិកផ្នែកខមរៈភាសាផងដែរកាសែត The Cambodia Daily ត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហៅថាជាមេចៅដោយសារការមិនបានបងពុនតែចំពោះបុគ្គលិកជាអ្នកសារព័ត៌មានវិញបានចាត់ទុកស្ថាប័នព័ត៌មានមួយនេះថាជាសាលារៀនដែលបានឆ្នៃបណ្ដោះវិជ្ជាជីវៈសារព័ត៌មានតាមរយៈការអនុវត្តផ្ទាល់លេខចុងក្រោយនៃកាសែតនេះមានទំព័រសខ្មៅមួយផ្ទាំងដែលចារឈ្មោះអ្នកកាសែតជាច្រើនអ្នកដែលធ្លាប់បម្រើការងារក្នុងវិជ្ជាជីវៈមួយដែលគេមើលឃើញថាជាអាជីពមួយប្រថុយប្រថានភាគច្រើននៃអ្នកសារព័ត៌មានខ្មែរដែលចាក់ចេញពីកាសែតនេះបានកាន់មុខតំណែងសំខាន់ៗនៅក្នុងសារព័ត៌មានជាតិនិងអន្តរជាតិក្នុងប្រទេសកម្ពុជារួមមានទាំងវិទ្យុសម្លេងសហរដ្ឋអាមេរិកវិទ្យុអាស៊ីសេរីកាសែតភ្នំពេញប៉ុស្តិ៍កាសែតខ្មែរថៃមសារព័ត៌មានអនឡាញ Swift News ទីភ្នាក់ងារព័ត៌មាន Reuters និង AP ជាដើមអ្នកសារព័ត៌មានចាស់ស្រុករបស់កាសែត The Cambodia Daily គឺលោកវ៉ាន់រ៉ោនបានធ្វើការជាមួយកាសែតនេះចាប់តាំងពីឆ្នាំ1997បានប្រាប់ VOA ថាលោកអាចធ្វើព័ត៌មានស៊ីជម្រៅបានយ៉ាងលម្អិតដោយសារការរៀននិងអនុវត្តនៅស្ថាប័ននេះដោយផ្ទាល់លោកវ៉ាន់រ៉ោននិយាយថា
កន្លែងនឹងជាកំណើតកកើតនៃវិជាជីវៈរបស់ខ្ញុំនៅកន្លែងនឹងរៀនសូត្រពីបរទេសជាច្រើននៅគាត់ជាសេរីចាស់ចាស់មុននៅគាត់បកកែសរសេរគាត់បកកែយកព័ត៌មានគាត់អីហ្នឹងគឺរៀនដើមកំណើតចេញពីកាសែត Daily ហ្នឹងហើយហើយខ្ញុំយល់ថាកាសែតហ្នឹងវាសរសេរទៅវាប្រកបដោយវិជ្ជាជីវៈហើយសរសេរដោយវាមានលក្ខណៈប្រភពច្បាស់លាស់សរសេរត្រឹមត្រូវគឺមានប្រភពមិនមែនជាការបញ្ចេញមតិនៅក្នុងព័ត៌មានដែលយើងសរសេរហើយសរសេរដែលសង្កត់ធ្ងន់អ្វីជាការពិតលោកវណ្ណរើនបានរាយការណ៍ព័ត៌មានស៊ើបអង្កេតជាច្រើនអំពីការកាប់បំផ្លាញព្រៃឈើដីសម្បទានសេដ្ឋកិច្ចដល់ជំរងចម្រាស់ជាច្រើនលោកនិយាយបន្ថែមថាចាប់តាំងពីធ្វើការឲ្យកាសែត The Cambodia Daily នៅឆ្នាំ1997មកលោកមិនបានផ្លាស់ប្ដូរការងារទៅស្ថាប័នផ្សេងទេដោយសារលោកមើលឃើញថាมันមានលំហគ្រប់គ្រាន់ដើម្បីអនុវត្តវិជ្ជាជីវៈសារព័ត៌មានឲ្យបានពេញដៃពេញទីនោះទេលោកវណ្ណរើននិយាយថាហើយខ្ញុំមើលទៅខាងកសែតដតីទៀតនឹងភាកច្រើនដូចជាលក្ខណៈលំអៀងទៅរដ្ឋាភិបាលអីចឹងដែរមិនមែនលក្ខណៈដែលថាជាអព្យាក្រឹតជាឯករាជ្យអីចឹងដែរអញ្ចឹងធ្វើឲ្យចិត្តខ្ញុំរេរាក្នុងការឈានជើងទៅរទំនុំថ្មីអ្នកស្រី Elizabeth Baker ជាអ្នកសារព័ត៌មានជើងចាស់ដែលបានរៀបការព័ត៌មានអំពីសង្គ្រាមនៅកម្ពុជានិងជាអ្នកនិពន្ធសៀវភៅដែលមានចំណងជើងថានៅពេលដែលសង្គ្រាមបញ្ចប់ទៅបានថ្លែងប្រាប់ VOA តាមរយៈសារអេឡិចត្រូនិកថាការបិទកាសែត The Cambodia Daily គឺជាការបាត់បង់ដ៏ធំសម្រាប់កម្ពុជាអ្នកស្រីនិយាយថាវាមិនមែនជាការបំផ្លើសទេដែលនិយាយថាអ្នកសារព័ត៌មានរបស់កាសែត The Cambodia Daily មានភាពក្លាហានក្នុងការប្រឈមមុខនឹងការគំរាមកំហែងខាងរាងកាយព្រមទាំងខិតខំប្រឹងប្រែងធ្វើការងារដោយប្រាក់ខែទាបនិងធ្វើការក្នុងរយៈពេលយូរវាបង្ហាញពីក្តីស្រឡាញ់របស់ពួកគេចំពោះប្រទេសកម្ពុជាហើយសង្ឃឹមថាគ្រប់គ្នានៅតែមានក្តីស្រឡាញ់នោះថាប្រទេសនេះនឹងងើបឡើងវិញនៃមូលដ្ឋានប្រជាធិបតេយ្យដ៏ផុយស្រួយរបស់ខ្លួនលោកស្រីបានផ្ញើសារលើកទឹកចិត្តអ្នកកសែតថាខ្ញុំសង្ឃឹមថាអ្នកកសែតកម្ពុជាអាចរកវិធីមួយដើម្បីបន្តការងាររបស់ពួកគេដើម្បីប្រទេសជាតិរបស់ខ្លួនវាសំខាន់ណាស់ក្នុងការមានក្តីសង្ឃឹមណាមួយដើម្បីធ្វើឲ្យលទ្ធិប្រជាធិបតេយ្យមានឡើងវិញនៅប្រទេសកម្ពុជាលោកឈុនចាន់ស៊ីដែលមានកូន2នាក់ក្នុងបន្ទុកព្រមទាំងទំនុកបំរុងការសិក្សាប្អូនស្រីដែលកំពុងរៀននៅមហាវិទ្យាល័យបានឲ្យ VOA ដឹងថាលោកនឹងចាប់ផ្ដើមរកការងារធ្វើនាពេលឆាប់ៗនេះប៉ុន្តែស្ថាប័នបន្ទាប់ដែលលោកនឹងទៅធ្វើការត្រូវតែមានលក្ខណៈសេរីឯករាជ្យក្នុងការរៀបការព័ត៌មានដែលអាចជួយបណ្ដោះបណ្ដាអ្នកសារព័ត៌មានថ្មីៗស្រដៀងនឹងកាសែត The Cambodia Daily រីកាពីរាជធានីភ្នំពេញខ្ញុំនៅបើលក្ខណា VOA ប្រទេសកញ្ញាជាប្រទេសថ្មីចុងក្រោយបំផុតក្នុងទ្វីបអាហ្វ្រិកដោយដាក់កំហិតពីនៃតឹងតែងនិងមានទោសចាប់គុកទៀតផងសម្រាប់ជនទាំងឡាយណាដែលត្រូវបានរកឃើញថាបានប្រើប្រាស់នាំចូលថង់ផ្លាស្ទិកក្នុងប្រទេសឬផលិតថង់ផ្លាស្ទិកលោកមហាម៉ាត់យូស៊ូហ្វនៃ VOA រាយការណ៍ពីទីក្រុងណៃរ៉ូប៊ីប្រទេសកេនយ៉ាហើយលោកឈឹមសុមេតជួនសេចក្តីប្រាយសម្រួលដូចតទៅនៅកន្លែងចាក់សំរាមធំបំផុតមួយនៅក្នុងទីក្រុងណៃរ៉ូប៊ីប្រទេសកេនយ៉ាមានសកម្មភាពដូចធម្មតានៅថ្ងៃច័ន្ទមានការដឹកជញ្ជូនសំរាមដាក់ពេញដោយស្បោងផ្លាស្ទិកមកចាក់ចោលក្នុងទីនេះដែលជាការបង្ហាញឲ្យឃើញអំពីការប្រើប្រាស់ស្បោងបែបនេះយ៉ាងច្រើននៅក្នុងរដ្ឋធានីនៃប្រទេសកេនយ៉ារដ្ឋាភិបាលបាននិយាយថាលែងឲ្យមានការប្រើស្បោងផ្លាស្ទិកទៀតហើយច្បាប់ថ្មីមួយដែលបានចូលជាធរមានកាលពីថ្ងៃច័ន្ទទី28ខែសីហាបានចែងថាការផលិតការលក់និងការប្រើប្រាស់ស្បោងផ្លាស្ទិកជាអំពើខុសច្បាប់ពួកអ្នកបំពានលើច្បាប់នេះអាចមានទោសជាប់ពន្ធនាគាររហូតដល់4ឆ្នាំនិងបង់ប្រាក់ពិន័យ40,000ដុល្លារផងដែរអញ្ញាធិបតេយ្យចាត់ចែងបរិស្ថានជាតិហៅកាត់ថានីម៉ាដែលមានជំនួយពីទីភ្នាក់ងារសន្តិសុខបានទៅកាន់តំបន់នានាក្នុងទីក្រុងណៃរ៉ូប៊ីដើម្បីជំរុញពួកអ្នកលក់ទំនិញរីរងនិងពួកអ្នកផលិតស្បោងផ្លាស្ទិកឲ្យគោរពតាមការហាមប្រាមថ្មីនេះលោក Jeffrey Wahungu ជាអគ្គនាយកនៃអាជ្ញាធរនីម៉ានេះលោកបានឧបត្ថម្ភជួយ
ផ្ដាំគំរូ Take Back Scheme ដោយអំពាវនាវឲ្យពួកអ្នកប្រើប្រាស់គ្រឿងឧបភោគបរិភោគយកស្បង់ក្រណាត់ឬកន្ត្រករបស់ផងខ្លួនផ្ទាល់ដើម្បីដាក់ទំនិញដែលពួកគេទិញក្រុមហ៊ុន2ដែលដឹកជញ្ជូនស្បង់ផ្លាស្ទិកចូលក្នុងប្រទេសកេនយ៉ាបានបរាជ័យក្នុងការប្តឹងប្រឆាំងការហាម5នេះនៅចំពោះមុខតុលាការកំពូលកាលពីថ្ងៃសុក្រទី25ខែសីហាប្រទេសកេនយ៉ាផលិតស្បង់ផ្លាស្ទិកសម្រាប់ការប្រើប្រាស់ក្នុងប្រទេសនិងសម្រាប់ដឹកជញ្ជូនទៅលក់ក្នុងតំបន់សមាគមជាតិនៃសហគ្រាសផលិតកម្មបានអះអាងថាការហាម5នេះនាំឲ្យបាត់បង់ការងារជាង60,000ការងារនិងមានផលប៉ះពាល់មិនល្អដល់ក្រុមហ៊ុនជាង170ផងដែរអញ្ញាធោនីម៉ាបានប្រាប់ឲ្យដឹងអំពីការហាម5ថ្មីនេះក្នុងរយៈពេល6ខែក៏ប៉ុន្តែការហាម5នេះហាក់ដូចជាធ្វើឲ្យមនុស្សជាច្រើនអ្នកភ្ញាក់ផ្អើលនៅក្នុងប្រទេសកេនយ៉ាពួកអ្នកលក់រាយរបស់របរច្រើនមុខខ្លះបានបដូរទៅប្រើស្បង់ក្រដាស់វិញហើយក៏ប៉ុន្តែអ្នកចំនួនតូចតាចមានអារម្មណ៍មិនស្រួលសោះលោក Simon Nijenga ជាអ្នកលក់ដូរគ្រឿងទេសលោកនិយាយថាលោកបាត់បង់អតិថិជនម្នាក់ចង់ទិញបន្លែតែគាត់គ្មានស្បង់ទេហើយខ្ញុំមិនអាចឲ្យស្បង់គាត់បានទេដូច្នេះគាត់ក៏ចាក់ចេញពីហាងខ្ញុំដោយមិនបានទិញអ្វីទេរដ្ឋាភិបាលត្រូវតែបើកឲ្យប្រើស្បង់ផ្លាស្ទិកឡើងវិញជីវភាពខ្ញុំពឹងពាក់លើស្បង់ផ្លាស្ទិកប្រទេសតង់ហ្សានីអ៊ូហ្គាន់ដាម៉ាឡាវីនិងប្រទេសកាមេរុនបានប្រកាសអំពីការហាម5ស្រដៀងគ្នាមិនឲ្យប្រើថង់ផ្លាស្ទិកទោះណាជាការហាម5នេះមិនបានត្រូវពង្រឹងដោយទូលំទូលាយក៏ដោយប្រទេសរ្វាន់ដាជាប្រទេសតែមួយគត់ក្នុងទ្វីបអាហ្វ្រិកដែលបានប្រកាសអំពីការហាម5នេះនិងជំរុញប្រជារាស្ត្រឲ្យធ្វើតាមច្បាប់លោកស្រី Judy Wagungu រដ្ឋមន្ត្រីក្រសួងបរិស្ថានកេនយ៉ាបាននិយាយប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters ថារោងចក្រផលិតកម្មនិងក្រុមហ៊ុនដឹកនាំទំនិញចូលជាក្រុមដំបងគេដែលត្រូវយកចិត្តទីដៅនៃការពង្រឹងការហាម5នេះពួកអ្នកជំនាញបាននិយាយបង្ហាញហេតុផលថាស្បង់ផ្លាស្ទិកមានផលមិនល្អដល់បរិស្ថាននិងសុខភាពសាធារណៈទេគេបានរិះគន់ថាថង់ផ្លាស្ទិកស្ដាងស្ដាងបានធ្វើឲ្យទីក្រុងនិងឆ្នេរសមុទ្រកខ្វក់និងបានធ្វើឲ្យសត្វដែលស៊ីស្បង់ទាំងនេះងាប់ផងដែរអញ្ញាធនីម៉ានិយាយថាស្បង់ផ្លាស្ទិកដែលប្រើតែម្ដងមិនដែលចុះថមថយខាងជីវសាស្ត្រចិត្តដាច់ខាតដោយវាស្ថិតនៅក្នុងបរិស្ថានជាចំណែកតូចៗឬជាបំណែកមានទំហំដោយអតិសុខមប្រាណជារៀងរហូតលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពូជិននឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកពូជិនអរគុណចិនដាព្យុះសង្គ្រាហាវីបានធ្វើឲ្យការដាក់ពាក្យសុំប្រាក់គ្មានការងារធ្វើរបស់សហរដ្ឋអាមេរិកឡើងដល់កម្រិតខ្ពស់បំផុតនៅក្នុងរយៈពេលជាង2ឆ្នាំនេះបន្ទាប់ពីកន្លែងធ្វើការងារជាច្រើននៅក្នុងរដ្ឋ Texas បានរងការបំផ្លិចបំផ្លាញដោយសារព្យុះនេះកាលពីព្រឹកថ្ងៃពហុម្សិលមិញរដ្ឋ Texas បានរាយការណ៍ថាមានការដាក់ពាក្យសុំថ្មីជាង 51,000 នាក់សម្រាប់ជំនួយខាងហិរញ្ញវត្ថុសម្រាប់កម្មករដែលបញ្ឈប់ពីការងារប្រទេសប៉ាគីស្ថានបានសន្យានៅតាក់ទងជាមួយសហរដ្ឋអាមេរិកដើម្បីជួយប្រយុទ្ធភេរវកម្មនៅក្នុងប្រទេសអាហ្គានីស្ថានដែលជាប្រទេសជិតខាងក៏ប៉ុន្តែបាននិយាយថាសង្គ្រាមនោះមិនអាចឈ្នះដោយការច្រានចោលឬការប្រឈមជាមួយរដ្ឋាភិបាលប៉ាគីស្ថាននោះទេលោកខាវ៉ាចាអាស៊ីសរដ្ឋមន្ត្រីការបរទេសប៉ាគីស្ថានបានធ្វើកំណត់សម្គាល់នោះកាលពីថ្ងៃប្រហោះនៅពេលបញ្ចប់សន្និសីទរបស់ឯកអគ្គរដ្ឋទូតប៉ាគីស្ថានរយៈពេល3ថ្ងៃនៅក្នុងរដ្ឋធានីដ៏សំខាន់ដើម្បីរៀបចំការឆ្លើយតបដល់ធំទូលាយមួយដល់គោលនយោបាយថ្មីរបស់សហរដ្ឋអាមេរិកស្ដីពីប្រទេសអាហ្គានីស្ថានលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានរិះគន់ប្រទេសប៉ាគីស្ថាននៅពេលដែលលោកបានប្រកាសកាលពីខែមុនពីគោលនយោបាយសង្គ្រាមអាហ្គានីស្ថានដែលគេរងចាំជាយូរយារណាស់មកហើយនោះក្រ
มจำรอประชังรัฐอิสลามในเยธากาเวียประหาตามอากาบานสำหรับเมดังนอมจวนเขาปีเนี่ยระบักกรมรัฐอิสลามในเจติกรองมายันดินในปฏิสิริในสัปดาห์นี้อาบูอานาอัลซามีเมดังนอมตะตุกเขาเตยอาวุธระบักกรมรัฐอิสลามบานเตยสำหรับโดยกาเวียประหาตามอาการะบักกรมจำรอกาปิทไหจันกรมจำรอบานปราบดังในขนมสกดายทลายกาถาการปนปองระบบกรมรถอิสลามได้ดักน้อมได้อัลซามีดำไปกุดกงเครื่องประตูหายหนึ่งเรียบจำแผนกาปลายปลากรอบใบสำหรับกาวีปะหาเพรกรรมการบังหันขลวนมนต์บองบานตรีกิรมปึงในขนมตลาการัฐนิวาสินตอนในไทยนี้สำหรับจุนจีดอเมริกันดังกำนัดตัวกีปีเนี่ยได้ตรีบานจับขลวนหายประชมมกหรือบอดจาประการปีกาวีปะหาแต่เหลือปุ่ปาตะกอในทางกลายสถานตูปฏิตุกีกาปิคายอุสเพียมนุษย์ดับประบุญเนี่ยเพียจารันเชียสมาชิกระบบกรมสันนิษฐานระบบไอเกะรัตุตุกีบานรองการเจ้าประการปิกาวีปหาปาตกอดอดได้ในทางไอตีดับประมุยคายอุสเพียในขังกลายเกหัตทานระบบไอเกะรัตุตมนุษย์เตียงดับประบุญเนี่ยนู่ตระบานรองการเจ้าประการปิกาคบคัดประพฤติอำเภอหังซาได้อาจจะตัวตุจอบกบดับประมชนามทิปไซระบบ VOA ในวิลีประกนิจจับตายตรมแน่ก็บรรดาลงในนี้ในอาจดาบหรืออ่านปรมิญระบบ VOA ลังวิญบ้านตามระยะเกหัตตมปัวดามีนอาศัยทานขมาย .voanews.com หาในวิลียุบนี้สมลงในนี้รงจำสดับกาบสายบรรทบตัวระบบ VOA ปีมังประบาย30นาทีดามังประบวน30นาทีตามระลกวัชุมิปวนปรามร้อยเจ็ดสปรามกิโลเฮิร์ต